ាគមន៍ប្រិយមិត្តមកកាន់សិភើមេរៀនស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសិភើប្រភពប្រាជ្ញាហើយនោះមកជូនលោកអ្នកដោយព័ន្ធកិច្ច Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅក្នុងវគ្គរបៀបទំនាក់ទំនងជាមួយកូនកូនរបស់អ្នកព្រះជាម្ចាស់ដាក់ការទទួលខុសត្រូវក្នុងការបង្ហាត់បង្រៀនកូននៅលើស្មារបស់ឪពុកម្ដាយលោកម៉ូសេបានបង្គាប់ដល់ឪពុកម្ដាយថាពួកគេគួរបង្រៀនកូនកូនដោយនិយាយថាត្រូវឲ្យព្រឹទ្ធព្រានសេចក្តីទាំងនេះដល់កូនចៅឯងព្រមទាំងនិយាយដំណាលក្នុងការដែលអង្គុយនៅក្នុងផ្ទះហើយដើរតាមផ្លូវក្នុងការដែលដេកហើយក្រោកឡើងផងចតយកថាជំពូក6ខ6និងខ7ព្រះគម្ពីរក៏បានប្រាប់យើងថាសំណួរដែលក្មេងសួរជាឱកាសដ៏វិសេសសម្រាប់បង្រៀនសេចក្តីពិតខាងព្រលឹងវិញ្ញាណតើអ្នកចាំដែរឬទេពីពេលដែលលោកយូសេហ្វបង្រៀនដល់កូនចៅអ៊ីស្រាអែលឲ្យយកថ្ម12ដុំពីកណ្ដាលទន្លេយ៉ូដានទៅជាមួយហើយដាក់នៅកន្លែងដែលពួកគេនឹងស្នាក់នៅនាយប់នោះប្រយោជន៍ដល់ថ្ងៃក្រោយកាលណាកូនចៅចំនួនក្រោយក្រោយទៀតសួរថាថ្មទាំងនេះមាននៃដូចម្ដេចនោះឪពុកអាចឆ្លើយពន្យល់ពីការអស្ចារ្យរបស់ព្រះជាម្ចាស់ក្នុងការដែលទ្រង់បានកាត់ផ្ដាច់ទឹកកុំឲ្យហូរដូច្នេះឪពុកម្ដាយតែងបង្រៀនកូនកូនពីការទំនាក់ទំនងជាមួយនឹងកូនកូនរបស់ពួកគាត់ការដែលឪពុកម្ដាយវាយកូនថ្នាក់ថ្នមកូនធ្វើប្រងើយកន្តើយព្រួយបារម្ភពីកូនស្រឡាញ់ឬស្អប់កូនការទាំងនេះគឺគាត់កំពុងតែបញ្ជូនសារទៅឲ្យកូនហើយបន្ទាប់ពីធ្វើការឪពុកម្ដាយគ្រាន់តែនិយាយពាក្យថាសួស្ដីទៅកូនរួចក៏អង្គុយលើកៅអីរវល់នឹងការផ្ទាល់ខ្លួននោះគាត់ប្រស្រ័យតាក់ទងជាមួយកូនតាមបែបអវិជ្ជមានហើយគឺគាត់បង្ហាញដល់កូនគាត់ថាគាត់គ្មានពេលវេលានិងកម្លាំងដើម្បីអង្គុយលេងល្បែងលេងបាល់ឬពិភាក្សាពីគម្រោងទៅចាប់ត្រីឬទៅឯណាជាមួយកូនទេប្រសិនបើអ្នកមានកូនដែលចូលចិត្តសួរសំណួរច្រើនហើយអ្នកកំពុងតែមានការនឿយហត់នោះអ្នកមិនអាចមានកម្លាំងឆ្លើយសំណួររបស់កូនភ្លាមនោះទេប៉ុន្តែអ្នកអាចឆ្លើយថាកូនប្រុសឥឡូវនេះម៉ែនឹងពុកអស់កម្លាំងណាស់កូនអាចសួរពុកនៅព្រឹកស្អែកគាត់នឹងពន្យល់ប្រាប់កូនការធ្វើបែបនេះមានន័យថាអ្នកបញ្ជូនសារថាអ្នកនៅមានចំណាប់អារម្មណ៍ចំពោះកូននិងសំណួររបស់គាត់ក៏ដូចជាឲ្យកូនដឹងថាអ្នកមានសេចក្តីត្រូវការនៅក្នុងជីវិតរបស់អ្នកផ្ទាល់ដែលត្រូវបំពេញដែរសូមចាំពីអាយុរបស់អ្នកនិងអាយុរបស់កូនពិភពលោកមិនវិលជុំវិញក្មេងដែលមានអាយុ5ឆ្នាំនោះទេផ្ទុយទៅវិញក្មេងត្រូវរៀនរស់នៅតាមគម្រោងនៃគ្រួសារនោះការចិញ្ចឹមកូនជាការចិញ្ចឹមបីបាច់ថែរក្សាមកពីសំណាក់ឪពុកម្ដាយមិនមែនចិញ្ចឹមបីបាច់ឪពុកម្ដាយពីសំណាក់កូននោះទេការទំនាក់ទំនងជាមួយមនុស្សវ័យជំទង់ពេលសាវកពលសរសេរទៅកាន់ក្រុមជំនុំនៅក្រុងរ៉ូមកាលពីច្រើនឆ្នាំមុនគាត់និយាយថាយើងដែលមានគ្នាច្រើនក៏ជារូបកាយតែមួយ
ហើយជាអវយវៈដល់គ្នានឹងគ្នាបែបយ៉ាងដូច្នោះដែររ៉ូមជំពូក12ខ5ការពិតនេះក៏មានលក្ខណៈដូចគ្នាទៅនឹងរង្វង់គ្រួសារដែរអវយវៈនីមួយៗបង្កើតបានជារូបកាយទាំងមូលប៉ុន្តែយើងក៏ជាផ្នែកមួយដល់គ្នានឹងគ្នាហើយពេលណាម្នាក់ឈឺចាប់នោះរូបកាយទាំងមូលនឹងឈឺចាប់ដែរខ្ញុំដឹងពីការថប់បារម្ភដែលកើតឡើងចំពោះឪពុកម្ដាយរបស់មនុស្សវ័យជំទង់ម្នាក់គេលែងធ្វើតាមអ្វីៗដែលឪពុកម្ដាយធ្លាប់បង្ហាត់បង្រៀនហើយក៏នាំឲ្យគ្រួសារខូចគេឈ្មោះផងខ្ញុំបានប្រយុទ្ធចិត្តជាមួយឪពុកម្ដាយដែលបានស្វែងរកកូនប្រុសឬកូនស្រីអស់ជាច្រើនថ្ងៃដោយព្រោះកូនបានរត់ចេញពីផ្ទះហើយវង្វេងបាត់បង់ប៉ុន្តែអ្នកវ័យជំទង់នោះមិនបានបែកចេញពីចិត្តនឹងជីវិតក្រុមគ្រួសារដោយងាយស្រួលនោះទេហើយទោះបើគាត់សរសេរសម្បត្តិមួយចំនួនមកក្រុមគ្រួសារផ្ញើតាមប្រិយសនីដោយមិនបានដាក់អាសយដ្ឋានគ្រាន់តែមានពាក្យថាកុំបារម្ភពីកូនឡើយកូនមិនអីទេក៏ដោយក៏ឪពុកម្ដាយនៅតែមានការព្រួយបារម្ភជាខ្លាំងណាស់ដែរហើយសំណួរដែលគ្មានចម្លើយបានធ្វើឲ្យគាត់ឆ្ងល់នឹងធ្វើឲ្យសក់គាត់คล้ายជាស្កូវផងមេរៀនថ្ងៃនេះស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននៅក្នុងវគ្គរបៀបទំនាក់ទំនងជាមួយកូនកូនរបស់អ្នកសូមស្លេះត្រឹមប៉ុណ្ណេះសិនចា៎មេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបបុមជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិសូមរំលឹកថាចូលអប់រំកូននោះលោកអ្នកនឹងរីករាយដោយបានធ្វើការនោះយើងនឹងជួបគ្នានៅពេលក្រោយសម្រាប់វគ្គបន្តទៀតសូមព្រះប្រទានពរ